ក្រុមហ៊ុន Honda ទើបតែបានប្រកាសចេញម៉ូតូ Future 125 Fi Series ឆ្នាំ2021ថ្មីនៅក្នុងប្រទេសម៉ាឡេស៊ីគណៈដែលទីផ្សារដទៃទៀតហៅវាថា Honda Well 125i ម៉ូតូ Honda Future ឆ្នាំ2021នេះផ្ដល់ជម្រើស3ពណ៌គឺទឹកមាសក្រហមនិងខៀវទោះជាយ៉ាងណាក៏ដោយការឌីហ្សាញនៃម៉ូតូនេះមិនបានផ្លាស់ប្ដូរពីស៊េរីមុនឡើយដោយនៅតែរក្សារូបរាងដដែលប៉ុន្តែសញ្ញោខាងក្រោយរបស់វាត្រូវបានដាក់នៅខាងក្រោមស្តុបក្រោយខុសប្លែកពីមុនញ៉ាំទឹកដោះគោសុទ្ធ 100% រៀងរាល់ថ្ងៃដឹកជញ្ជូនដល់ផ្ទះឥតគិតថ្លៃរៀងរាល់សប្តាហ៍គាំទ្រផលិតផលកម្ពុជាទាំងអស់គ្នាចុចទិញតាម link talonton.com ខាងលើនេះលក្ខណៈពិសេសមួយចំនួនទៀតលើម៉ូតូនេះមានដូចជាចង្កៀងមុខ LED កាំកង់អាលុយមីញ៉ូម17អ៊ីង ឃ្លប់ក្រោមកែបអាចដាក់មួកសុវត្ថិភាពបាននិងកុងទ័របែបស្ពស់ពណ៌ក្រហមជាដើមម៉ូតូ Honda Future 125 Fi ឬ Well 125i ស៊េរីឆ្នាំ2021នេះមានបំពាក់ម៉ាស៊ីនកម្លាំង 125cc ប្រើចង្កឹះលេខ4វគ្គហើយមានកម្រិតស៊ីសាំងជាមធ្យម 1.8 លីត្រក្នុង 100 គីឡូម៉ែត្រម៉ូតូនេះត្រូវបានដាក់លក់ក្នុងតម្លៃ $1,590 សម្រាប់ទីផ្សារប្រទេសម៉ាឡេស៊ី